記得當時誰路過，秒針忽然停頓過，氣溫濕度曾驟變太多，記憶不停重疊過，你的表情提示過，愛的可能是我。想法太亂，幻覺太多，疑慮很大，直到說不清楚。心算太慢，但仍然算錯，找對人偏錯過，直到開始找不到我，直到終於不想找我，直到你擦身過，才認得我，彼此也在折磨，像當初。ខ្ញុំនៅផ្ទះគេយកចិត្តទុកដាក់មើលគំនូរនេះណាស់គឺដូចគំនូរនៅក្នុងផ្ទះពូជបែបបិទ ចាំងយកគំនូរនោះដល់អាស៊ីចូលវិញសយ ធ្វើរឿងក្បត់ដូនតាជាមនុស្សដែរអត់នឹង ខ្ញុំយល់ថាយកវាមកដូរសិទ្ធចូលរៀននិយាយចំពោះពូនាងជាការប្រមាថ គេយកគំនូរនេះមកដូរសិទ្ធចូលរៀនរួចហើយយកទៅវិញនេះទៅជាបញ្ហា ថ្ងៃក្រោយច្បាស់ជាមានឱកាសច្រើនដេញគេចេញ តាមទ្រូងគេត្រូវគ្រាប់លើតុមានម៉ាស៊ីននេះលើកនឹងមានកណ្ដុងកំភ្លើងតម្រង់ចំអ្នកស្លាប់អ្នកស្លាប់គឺត្រូវគ្រាប់កំភ្លើងដែលចេញពីកណ្ដុងនោះអាលៀងប្រហែលជាត្រូវគ្រាប់ពេលដែលគេតែរកខ្ញុំ គេមិនមែនសម្លាប់ខ្លួនទេស្រីមុតស្រួចរបាយការណ៍រឿងក្តីគ្រឿងចាក់នឹងធ្វើឲ្យនៅ កំពុងតែធ្វើជារួចហើយ អើយព្រះអាចារ្យថាគេស្លាប់គ្រឿងចាក់នេះគេរៀបចំដោយខ្លួនឯងចុងក្រោយសម្លាប់គេខ្លួនឯងលោកសើពួកគាត់ថាជាឪពុកម្ដាយជួជិនលៀងថាមកចង់ជួបលោក លោកប៉ូលីសត្រូវទៅជួយកូនប្រុសខ្ញុំគេស្លាប់ដោយមិនច្បាស់លោក កុំអាលយំអីប្រាប់ពួកគាត់តាមសម្រួលទៅគាត់ច្បាស់ជារកយុទ្ធធម៌ឲ្យកូនពួកយើង អ្នកតាពីងគឺចុះសិនទៅ ពិសាទៅ លោកប៉ូលីសម្សិលមិញពួកខ្ញុំមើលក្រដាស់ទាយវាសនាអាលៀងយល់ថាចម្លែកព្រោះពីមុនអាលៀងក៏ធ្លាប់ឲ្យគេទាយដែរមិនបានថាវាសនាគេមិនល្អទេស្មានមកដល់ថាឆ្នាំនេះមិនផុតអាយុ30ហួសចិត្តណាស់ មែនហើយខ្ញុំថាអ្នកទាយឲ្យអាលៀងជាជនបោកប្រាស់ធ្វើឲ្យកូនប្រុសពួកខ្ញុំស្លាប់ ខ្ញុំយល់អ្នកទាំងពីរឈឺចាប់បាត់បង់កូនតែសម្អាងសម្ដែងថាគ្រូទាយជាឃាតករពួកខ្ញុំពិបាកជឿណាស់ អត់ទេលោកប៉ូលីសយប់មិញពួកខ្ញុំទៅរកគ្រូទាយនោះគេទទួលស្គាល់ថាអសរគេអះអាងថាពេលដែលគេសរសេរក្រដាស់ទាយឲ្យអាលៀងមិនមែនអញ្ចឹងនោះទេ មែនហើយដូច្នេះពួកខ្ញុំទៅវិញកាន់តែគិតកាន់តែឆ្ងល់មិនដូចត្រឹមតែសរសេរខុសប៉ុណ្ណឹងទេហេតុនេះទៅពួកខ្ញុំមករកលោកជួយលោកប៉ូលីសកូនខ្ញុំគឺត្រូវគេសម្លាប់ត្រូវរកយុត្តិធម៌ឲ្យគេលោកប៉ូលីស លោកជើសុងមែនដែរទេ បាទលោកជាណា អង្គភាពអក្រិតកម្ម លោកប៉ូលីសមានธุរៈអីហ៎ រំខានលោកជួយមើលក្តារទាយនេះជាអសរលោកមែនទេ ឪពុកម្ដាយជូជីនលៀងប្តឹងប៉ូលីសហើយអីពួកគេបាត់បង់កូនកំសត់ណាស់តែរឿងនឹងអត់ពាក់ព័ន្ធនឹងខ្ញុំទេ ជួយពិនិត្យឲ្យច្បាស់បន្តិចទៅមើលឲ្យច្បាស់ក្រដាស់នឹងជាអក្សរលោកមែនអត់ នេះជាអក្សររបស់ខ្ញុំឆ្នាំខែនៅលើនេះជាឆ្នាំខែជូជីនលៀងតែខ្ញុំមិនបានសរសេរថាវាសនាគេមិនល្អទេ អាចថាលោកប្រហែលមួយពេលសរសេរច្រឡំជាមួយវាសនាអ្នកផ្សេងទេដឹង ច្រឡំហ៎មិនអាចទេខ្ញុំចាំបានសរសេររួចក៏ប្រគល់ឲ្យកូនប្រុសខ្ញុំជូជីនលៀងជាមិត្តល្អកូនប្រុសខ្ញុំគេពឹងកូនខ្ញុំប្រាប់ខ្ញុំឲ្យជួយទាយ អញ្ចឹងពួកខ្ញុំចង់ជួបកូនលោក បានអញ្ជើញចូល ខ្ញុំទៅហៅកូនខ្ញុំចេញមក បាទ សើអីបើកទ្វារមានគេមករកឯង គឺលោកឯង អ
សំទោសប្រហែលថ្ងៃនេះខ្ញុំដាសាយខ្យល់ក្នុងបន្ទប់មិនសូវល្អទេ លោកចៅស៊ឺអ៊ីហេតុអីលើកមុនខ្ញុំសួរលោកមិនបានប្រាប់ថាប៉ាលោកជាគ្រូទាយហើយធ្លាប់ទាយឲ្យជូជិនលៀងទៀត អូព្រោះតែលោកអត់សួរខ្ញុំជុលថាត្រឹមតែជារឿងទូចតាចដូច្នេះទើបមិនបានប្រាប់ នេះជាក្តារវាសនាជួចិនលៀងប៉ារបស់លោកសរសេររួចឲ្យលោកប្រកួតឲ្យជួចិនលៀងក្នុងនឹងជាអក្សរគាត់តែខ្លឹមសារខុសគ្នាលោកដឹងហេតុអីទេ ខុសគ្នាដូចគ្មានមូលហេតុទេ ប៉ាក៏មិនដឹងហេតុអីដែរ ថ្ងៃនោះគឺប៉ាខ្ញុំរៀបចំក្តារទូទាយឬមួយកាលនោះមិនប្រយ័ត្នច្រឡំអ្នកផ្សេង មិនក៏ឯងប្រហែសម្លេះ សំទោសលោកប៉ាលោកប៉ូលីសក្រែងឲ្យលឿងស្លាប់ដោយចែកដល់ណាគេស្លាប់ពាក់ព័ន្ធស្អីជាមួយនឹងក្តារអស់នេះ សើបតាមទម្លាប់ដើម្បីសរសេររបាយការណ៍អរគុណពួកខ្ញុំសួរចប់ហើយលាហើយអរត្រូវឲ្យលោកចៅថ្ងៃដែលជូជិនលៀងស្លាប់លោកកំពុងធ្វើអីដែរតើ នៅថ្ងៃនោះខ្ញុំញ៉ាំអីជាមួយមិត្តចាស់ក្រែងខ្ញុំប្រាប់ហើយតើបើមិនជឿគឺអាចសួរពួកគេបានខ្ញុំឲ្យលេខទូរស័ព្ទពិតមែនណានេះលេខទូរស័ព្ទ ចម្លើយរបស់ចៅស៊ឺអ៊ីលើកមុនពិតណាស់គេថាថ្ងៃកើតហេតុទៅញ៉ាំអីជាមួយនឹងមិត្តចាស់ហើយពួកយើងយល់ថាគេមានផោះតាំងមិននៅកន្លែងកើតហេតុ ពួកជើងស៊ើបលម្អិតម្ដងទៀត5នាក់ដែលញ៉ាំអីជាមួយគេនៅថ្ងៃនោះគឺសុទ្ធតែមានការងារត្រឹមត្រូវគ្មានរឿងក្តីជាប់ពាក់បំណុលអីទេចម្លើយគូអាចទុកចិត្តបាន តែមានចំណុចមួយចម្លែក5នាក់គេនិយាយដូចគ្នាថាខានជួបចៅស៊ឺអ៊ីជាយូរមកហើយការនៅរៀនជាមិត្តល្អនឹងគ្នាតែពិធីជួបជុំប្រហែលឆ្នាំនេះអវត្តមានគេដូច្នេះមិនយល់ថាហេតុអីលើកនេះគេបបួលញ៉ាំអីក៏កន្លែងដល់ផ្ទាល់ទៀតគឺបង្កើតផោះតាំងមិននៅកន្លែងកើតហេតុថ្ងៃនោះពេលដែលចៅស៊ឺអ៊ីមកផ្ដល់ចម្លើយគេថាជូជិនលៀងអបិយជំនឿណាស់តែមិនបានប្រាប់ថាគេធ្លាប់យកឆ្នាំខែជូជិនលៀងទៅប្រាប់ប៉ាគេឲ្យទាយទេចម្លែកណាស់ច្បាស់ជាមានបញ្ហាឧបមាថាចៅស៊ឺអ៊ីមានចេតនាដូរក្តារទូទាយនោះធ្វើឲ្យពួកយើងយល់ថាជូជិនលៀងសម្លាប់ខ្លួនអញ្ចឹងឃាតករសម្លាប់ជូជិនលៀងប្រហែលជាគេមិនខាននោះទេ គឺសម្រាប់មនុស្សមានបំណងអីទៅ តែគេមានផោះតាំងមិននឹងមែនគេមិននឹងអាចជាឃាតករ ធាតុពិតបន្ទប់កើតហេតុគឺបាត់ចិត្តហើយក៏រកមិនឃើញស្លាកស្នាមឃាតករអ្វីមួយឡើយរីឯចូលស៊ឺអ៊ីគេរៀងចំណែកតែស្មាំងត្រឹមប៉ុណ្ណឹងគឺជាឃាតករ ម្យ៉ាងដែរតើ ចាំមើលមានតម្រុយអីទៀតសេរីមុតស្រួចរបាយការណ៍ពន្យាពីសប្តាហ៍ទៀត សូមព្រះជួយថែរក្សាអាស៊ីថ្ងៃនេះទៅរៀននៅវិនសរថ្ងៃទី1អានធ្វើថៅកែថ្ងៃទី1លៀប2ចូលផ្ទះសូមឲ្យសំណាងល្អកូនចៅគ្រូសាស៊ីលើកមុខដូនតាណែអាំងប៉ាវម្នាក់មួយប្រកបដោយរលូន អរគុណម៉ាក់ យ៉ាម៉ាក់វាអូនសាប់ញ៉ាំមែនណែអាំងប៉ាវម្នាក់មួយឲ្យឯងរកស៊ីមានបានទ្របចូលហូហៀអាស៊ីងរៀនឲ្យបានពៀនមី អរគុណលោកតា អរគុណលោកនីហ្វៃ ថាឲ្យគេមិនថាឲ្យខ្លួនឯង ម៉ែណៃចាស់កំរិលមិនចឹងទេដាក់ស្លឹកខ្ទឹមក្នុងកាតាបអាស៊ីឲ្យគេឆ្លាត់បន្តិចទៅ អញក៏ជូនស្បែកជើងថ្មីអាស៊ីដែរស្រីមុតស្រួចជូនកតាបថ្មីចាក់កំរិលណាស់ ពេលប៉ុនអីនឹងខ្ញុំមិនចាស់កម្រិលទេនេះជាការបង្ហាញក្តីស្រឡាញ់កាន់តែច្រើនកាន់តែល្អក្មេងល្អ អេដល់ម៉ោងហើយឡានសាលាចិត្តមកដល់ហើយឆាប់ លឿនឡើងកុំឲ្យហួសម៉ោង បងធំកុំថាខ្ញុំមិនគ្រប់ត្រូវណាខ្ញុំដឹងថ្ងៃនេះពួកបងច្បាស់ជារវល់ថ្ងៃនេះខ្ញុំដូចច្បាប់សម្រាប់ដើម្បីទៅជួយបង អរគុណ ណែបងធំខ្ញុំក៏ចឹងដែរបន្តិចទៀតដល់ផ្លែឈើមួយកែធំទៅកន្លែងបងណា អរគុណ មានស្លឹកខ្ទឹមក្នុងកាតាបខ្ញុំមែន មិនឆ្លាតនឹងណាក្រែងចឹងហ៎ មីឆាពងទាអរគុណ កាហ្វេក្តៅអញ្ជើញណែហូបបាត់ ចេញអង្គុយ ហើយប្រយ័ត្នត្រូវរបួសស្រីមុតស្រួច មិនអាចទេ បើឯងរបួសមិនអាចជួយពលរដ្ឋកំចាត់ជនអាក្រក់លោកនីហ្វៃច្បាស់ជាស្អប់បង មិនចឹងទេលោកនេះហ្វៃណាផ្ដាំខ្ញុំឲ្យខំបន្តិចធ្វើជាគំរូអ្នករត់តោក មែន គាត់ខ្វះជាងគេគឺបង បងដឹងតើ ខំប្រឹងតិចទេធ្វើការទេ ធ្វើការ គ្រប់គ្នាប្រឹងបន្តិចទាញឲ្យខ្លាំងបន្តិចទៅ គ្រប់គ្នាម្ដងទៀតទាញព្រាត់ផ្ដោតទៅលើការដាក់ចិត្តនិងកម្លាំងកកិនពុតចង្កេះនិងចង្គង់ប្រឹងរំកិលថយក្រោយទាញព្រាត់មិនមែនពឹងតែមានធំទេ
ទិញដេកប្រើកម្លាំងសំខាន់ណាស់ឲ្យតែប្រើកាយវិការត្រូវបូកនឹងការប្រើកម្លាំងសមរម្យប្រកបជាមានប្រសិទ្ធភាព ខ្ញុំយកទឹក ហើយក៏ ណា មានឱកាសឈ្នះដូច ទឹក គ្នា ដាក់ខាងនោះខ្ញុំយកលុយឲ្យនាង ចាអេផ្នែករូបវិទ្យាក៏ត្រូវរៀនទិញប្រត់ដែរ រាល់ឆ្នាំផ្នែករូបវិទ្យានិងគ្រប់គ្រងពាណិជ្ជកម្មតែមានការប្រកួតទាញព្រ័ត្រជាប្រពៃណីរបស់សាលាតែលើថាផ្នែករូបវិទ្យាមិនដាច់ឈ្នះទេ មើលរូបរាងពួកគេក៏មិនសមឈ្នះដែរគ្រាន់តែប្រវត្តិសាស្ត្រយើងដូចជាគ្មានដងកីឡាអីទេ សង្ឃឹមថាលើកនេះទ្រឹស្ដីរបស់គាត់ប្រើត្រូវទៅចុះ មកគ្រប់គ្នាទុកថាដោះស្រាយច្បាប់ទី3របស់ Newton ទៅចុះកាយវិការខុសគ្នាប៉ះពាល់ដល់ទំនាញផែនដីនិងកម្លាំងកកិតលើដីដូច្នេះត្រូវរក្សាកាយវិការពុតចង្កេះនិងជង្គង់ជើងត្រូវរក្សាកម្រិតនិងអាចពន្លាកលាក់ជង្គង់គ្រប់ពេលរាងកាយនិងកម្លាំងយើងមិនដល់គេកុំលាតឆ្ងាយកាន់តែចាញ់ហើយដូច្នេះត្រូវក្តាប់តាំងពីគណៈដំបូងវាយលោកដោយទាញខ្លីលឿនឆាប់ប្រយុទ្ធឆាប់ចំអរគុណ អេអរគុណ Professor King ទាញប្រត់ឈ្នះចាញ់មិនគិតជាបន្ទុករៀនណាមួយឆ្នាំណាក៏ពួកយើងចាញ់ដែរឆ្នាំនេះចាញ់ក៏អត់បញ្ហាដែរ Newton រកឃើញទំនាញផែនដីមិនមែនបង្កើតទាញព្រាត់ទេនិស្សិតទាំងអស់នោះហាត់ប្រាណរាល់ថ្ងៃម្នាក់សុទ្ធតែសាច់ដុំពួកយើងមិនអាចយកឈ្នះពួកគេបានទេ មែនហើយពួកយើងទៅផឹកដែរល្អតោះយើង មិនតាន់ប្រកួតចោះចាញ់ទៅហើយនេះជាទ្រឹស្ដីអីចូលរួមប្រកួតតែតែមានស្មារតីកីឡាការតែគ្រប់គ្នាជានិស្សិតលោកចាញ់តែជាមួយខ្ញុំទ្រឹស្ដីប្រវត្តិសាស្ត្រខេញនិយាយត្រូវខ្ញុំអនុវត្តបង្ហាញឲ្យគ្រប់គ្នាមើលចាញ់មក ស្រីមុតស្រួយ កំព្រួយអីពីមុននៅក្រុមប៉ូលីសខ្ញុំធ្លាប់ចូលរួមទាញព្រាត់ជាប់ជាជើងឯរាល់ឆ្នាំបានចេះលោកនិយាយច្រើនមិនក៏មិនចេញមកអនុវត្ត ប្រវត្តិសាស្ត្រខេញរំខានលោកជួយធ្វើសាក់សី បានប្រងព្រៀបចាប់ផ្ដើម មកនេះមិនយកចការទេខ្ញុំឈប់មិននឹងម្ដងទៀត ល្អណាស់ប្រវត្តិសាស្ត្រខេញថាទាញព្រាត់ផ្ដាច់ទៅលើតំណែងផែនដីតាមសភាពលោកពេលនេះទូឲ្យអាកាសលោក10ដងក៏នៅតែចាញ់ដែរ ឈប់សិនគឺកាយវិការនេះហើយគ្រប់គ្នាមើលណែជើងទៅពីកោងពេលចាំបាច់ត្រូវថយក្រោយត្រគាកទម្លាក់បន្តិចចង្កេះនឹងជង្គង់រៀងផ្អៀងបន្តិចជង្គង់អាចពន្លាតពង្រឹងកម្លាំងជាមួយគ្រប់ពេលនេះជាកាយវិការត្រឹមត្រូវនៃច្បាប់ Newton ទី3មិនត្រឹមតែនិយាយទេពិតជាអនុវត្តបានមែន គ្រប់គ្នាគប់ផ្សំទ្រឹស្ដីនិងការអនុវត្តតែម្ដងគ្រប់គ្នាសុទ្ធតែដឹងទ្រឹស្ដី Professor King ហើយថ្ងៃក្រោយពឹងម្ដាមណែនាំគ្រប់គ្នាយ៉ាងម៉េចដែរ មិនចាំមករៀនពួកខ្ញុំ មែន តែ ហើយឲ្យពួកខ្ញុំឈ្នះម្ដងទៅ មែនហើយ អញ្ចឹងក៏បានចាស់ជាពេលក្រុមសិនជើងទាំងពីរមួយមុខមួយក្រោយជើងខាងមុខរៀងកោងពេលបញ្ចេញកម្លាំងរំកើថយក្រោយគ្រប់គ្នាសាក់មើលទេ មកតោះ 1 2 3 ទាំងអស់គ្នាធ្វើពិធីត្បិតកាត់បន្ថយការឈឺចាប់តែសំខាន់ជួយសន្សំកុសលឲ្យគេកូនប្រុសលោកមួយឆ្នាំមុនចងកនៅទីនេះឥឡូវជីករណ្ដៅមួយក្រោមដើមឈើកប់លុយសែនដើម្បីទិញទឹកចិត្តអ្នកយាមឋានក្រោមឲ្យគេនៅឋានក្រោមបានសុខ មិនក៏មានប្រអប់ក្របកំភ្លើងចាំបាច់ហើយករណីប្រទះឃើញក្របម្សិលមិញមានវិវត្តទេ ក្របកាំភ្លើងនៅក្នុងប្រអប់មិនថាម៉ូតនិងលេខទេគឺដូចទៅនឹងក្របនៅក្នុងខ្លួនអ្នកស្លាប់ដែលប្រទះឃើញនៅក្នុងជីនដ្ឋានអញ្ចឹងណា រឿងក្តីនេះខាងអក្រិតកម្មតំបន់រួមទទួលខុសត្រូវ របាយការណ៍ផ្នែកផតតាំងបានត្រឡប់មកវិញហើយឧបករណ៍ក្របកាំភ្លើងនិងកញ្ចៅដៃដែលខាងអក្រិតកម្មជាងឡាងប្រទះឃើញនៅលើភ្នំលីងឈុនពុយជើងស្មានថាត្រូវគ្នាជាមួយអ្នកស្លាប់នៅជីនដ្ឋានស្មានមករកថាគឺចៅស៊ីដែលពុយជើងសង្ស័យបានចឹងគ្រឿងចាក់នោះគឺចៅស៊ីជាអ្នកធ្វើគឺធ្វើគ្រឿងចាក់នឹងសម្រាប់ថកែជីនដ្ឋាន ហេតុអីក៏មានប្រអប់ឧបករណ៍នៅលើភ្នំគេចង់បំបត្តិផតតាំងបើអញ្ចឹងបោះក្របកាំភ្លើងចោលទៅបានហើយមិនចាំបាច់ចោលទាំងប្រអប់ឧបករណ៍អញ្ចឹងទេ ចង់ធ្វើឲ្យគ្រឿងចាក់នឹងបានសម្រេចគឺត្រូវសហការបាញ់សាកល្បងច្រើនដងគេរស់នៅជួយទុនពិបាកសហហេតុនេះហើយក៏ទៅសាននៅលើភ្នំមួយរយៈនេះចូលក្របកាំភ្លើងចិញ្ចោក៏គ្រោះថ្នាក់ដែរអញ្ចឹងហើយក៏រក្សាប្រអប់ទុកហើយក៏លាក់នៅកន្លែងសាកល្បងបាញ់ សំដីលើ Logical នេះ ចំណាយគ្រប់គ្រាន់ចាប់គឺមកស៊ូចំណាយ48ម៉ោង លោកចៃ
ចៅស្អីកូនប្រុសលោកតានៅដែរទេយើងត្រូវការសួរនាំខ្លះ ហើយយ៉ាអធិស្ឋានកាលពីថ្ងៃច័ន្ទគេស្រាប់តែក្តៅខ្លួនខ្លាំងនៅមន្ទីរពេទ្យមិនទាន់ចេញមកទេខាងពេទ្យប្រាប់ខ្ញុំថាគេធ្ងន់ធ្ងរពេលនេះខ្ញុំប្រញាប់ទៅមើលគេ ឆ្លងរោគហាន់តាអញ្ចឹងហ៎ ដំបងចៅសើអ៊ីថាឈឺក្បាលហើយញ៉ាំអីមិនចូលទេខ្ញុំស្មានថាមេឃក្តៅពេកផ្ដាសាយយប់ដែលពួកលោកមកនោះគេក៏ចាប់ផ្ដើមក្តៅខ្លួនខ្លាំងហើយនឹងក្អកហើយទាំងរាកទៀតចូលពេទ្យទើបដឹងថាគេមានជំងឺនឹង មើលទៅយកមិនបានតម្រុយអីនោះទេ គ្រូពេទ្យថាជំងឺគេធ្វើឲ្យខ្សោយកលៀនរស់មិនបានយូរទេ លោកចៅកុំបារម្ភខ្លាំងពេកអី លោកប៉ូលីសអ្នកជំងឺមានការចង់និយាយជាមួយពួកលោក បាបកម្មពិតជាបាបកម្មពិតមែនលោកប៉ូលីសជូជីនលៀងខ្ញុំជាអ្នកសម្លាប់ ហេតុអីលោកធ្វើអញ្ចឹងក្រែងថាពួកលោកជាមិនល្អឯង ឡស្អីទៅគឺជាមិត្តដែលចំណែនទើបត្រូវ ខ្ញុំនឹងជូជីនលៀងគឺសុទ្ធតែចូលចិត្តគ្រឿងចាក់និយាយត្រង់ចុះពីបារោគមិត្តណាដែលមានចំណងចំណុចចិត្តដូចគ្នារដងណាក៏គឺសំណាងប្រកួតបកគោណាក៏គេបានជើងឯកដែរខ្ញុំបានជើងឯករងខ្ញុំមិនអន់ចិត្តជាងគេទេហេតុអីមួយជីវិតខ្ញុំនេះនៅក្រំគឺរហូតខ្ញុំចង់កែប្រែវាសនាហេតុអីបានជាខ្ញុំចាញ់គេ សើអ៊ីយកกระดาษទាយនេះទៅអាលៀនមិត្តភក្តិឯងផង ខ្ញុំដឹងថាគេជាមនុស្សអបិយជំនឿខ្ញុំក៏ប្រើប្រាស់ចំណុចនឹងអូក៏ដាស់ទាញដែលមិនល្អយកចេញមកគឺធ្វើឲ្យគេយល់ច្រឡំថាវាសនាគេមិនល្អយល់ថាគេគិតខ្លីសម្រាប់ខ្លួនព្រោះវាសនាមិនល្អខ្ញុំចង់ធ្វើឲ្យគ្រឿងចាក់មួយគ្រឿងដ៏ល្អចុះខ្ញុំដឹងឱកាសគឺមានតែម្ដងទេដើម្បីបញ្ជាក់ថាគ្រប់កន្ទុយគឺបានចេញមកត្រូវចំណុចខ្ញុំគោរពកន្លែងថ្ងៃមួយដើម្បីធ្វើការសាកល្បងច្រើនដងខ្ញុំចង់ឈ្នះគេខ្ញុំចង់ឲ្យគេនោះគឺស្លាប់នៅក្នុងមុខគ្រឿងចាក់របស់ខ្ញុំហើយក៏គេចាញ់ខ្ញុំទាំងស្រុងមកខ្ញុំទាំងអស់នេះគឺជាអ្នកធ្វើឲ្យគេស្លាប់ ព្រោះតែចំណានដូច្នេះលោកក៏សម្លាប់គេសម្លាប់មិនល្អខ្លួនឯង នាងមិនយល់ពីអារម្មណ៍លេខ2មួយជីវិតនៅក្រោមគេមួយជីវិតខ្ញុំមិនចង់ឲ្យគេមួយស្រាខ្ញុំមួយជីវិតទេឥឡូវទៅជាអញ្ចឹងខ្ញុំក៏មិនខ្លាចប្រាប់ដែរជួយជីងលៀងខ្ញុំជាអ្នកសម្លាប់ទីបំផុតខ្ញុំឈ្នះទីបំផុតខ្ញុំឈ្នះគេខ្ញុំឈ្នះគេហើយតែនៅតែមិនអាចឈ្នះវាសនាអាលៀងមិនផុតអាយុ30ខ្ញុំក៏មិនផុតដូចគ្នាខ្ញុំក៏មិនផុតដែរ លោកសើគេដូចជាឈឺចាប់ណាស់ ហើយពេទ្យមក ចា ជួយស៊ីពេលជួយជីលៀងស្លាប់លោកនៅជាមួយមិត្តចាស់លោកធ្វើយ៉ាងម៉េចដំណើរការគ្រឿងចាក់នោះទៅគឺខ្ញុំចំណងកូនសៅគេរួចជុំអស់ហើយថ្ងៃនោះឆ្លៀតពេលដែលជាឋានសម្រាប់ខ្ញុំក៏ដាក់គ្រឿងចាក់ចូលទៅក្នុងនោះហើយបន្ទាប់មកគឺអ្នកជួយស៊ីហើយពេទ្យមក មនុស្សពេលរៀបស្លាប់និយាយសម្ដីល្អមុនចៅស៊ឺអ៊ីរៀបស្លាប់ព្រមសារភាពពិតទុកថាលុបលាងទោសខ្លួនឯងម្នាក់នេះមានចិត្តចំណានខ្លាំងចិត្តចង់ឈ្នះខ្លាំងស្ដាយណាស់មិនឈ្នះព្រះសាងបាបខ្លួនឯងនេះជាបាបកម្ម រឿងនេះនិយាយទៅអាកំបាំងណាស់ដំបងស្មានតែជូជីនលៀនធ្វើអត្តឃាតស្មានម្ដងស្រាប់តែមានសារបណ្ដាំពីអត្តឃាតទៅជាឧបដិហេតុអ្នកណាដឹងឪពុកម្ដាយជូជីនលៀងសង្កត់ឃើញកដាវាសនាកូនគួរឲ្យសង្ស័យចៃដន្យមានគេធ្វើពិធីសូត្រធម៌នៅលើភ្នំក៏ឃើញក្របកំភ្លើងមានកាយ៉ាដៃចៅស៊ឺអ៊ីនៅខណៈនោះចៅស៊ឺអ៊ីក៏ដឹងថាខ្លួនឆ្លងមេរោគហន្តាស្មានតែស្លាប់គ្មានផុសតាំងតែគេបែរជាមុនស្លាប់ព្រមសារភាពដូច្នេះមានរឿងខ្លះពិបាកគួរជឿមែនគឺព្រះរៀបចំរួចស្រេចហើយ ពេលខ្លះមិនជឿវាសនាក៏មិនបានដែរចូលស៊ឺអ៊ីឯណាគិតដល់មួយជីវិតខ្លួនឯងគ្មានឱកាសបានលេខ1
នេះហៅថាមានចៅអ៊ីហើយហេតុអីមានជូកលៀងទៀត នេះជ័យពីអត់កំបាំងបើសិនជាព្រះចាទុកមែននោះហេតុអីក៏មិនអាចចូលស៊ីបោកស្រាយដំណើរការគ្រឿងចាក់សម្រាប់មនុស្សបែបណាក្នុងស្ថានភាពយ៉ាងម៉េចទៅ មែនហើយដូច្នេះខ្ញុំមិនដឹងសរសេររបាយការណ៍ថាយ៉ាងម៉េចទេតែខ្ញុំជឿថាព្រះមិនប្រាប់ចម្លើយពួកយើងគឺជឿថាពួកយើងច្បាស់ជារកឃើញចម្លើយដល់ខ្លួនឯងមែនឬអត់ ឃើញប្រាថ្នានេះឯងច្បាស់ជាលេងដល់ពួក មើលសិនទៅ ពួកយើងបែបនេះទុកថារកចម្លើយខ្លួនឯងទេ ប្រកាសហើយបើខ្ញុំនឹងគេមិនមែនជាមិត្តមិននឹងអាចហៅគេមកបានទៅអ្នកស្រាប់គឺជាមនុស្សអបិយជំនឿ ក្រោយពេលសើអ៊ីស្លាប់ខ្ញុំមិនដែលជួបបន្ទប់គេទេគ្រប់គ្នាអញ្ជើញចុះ អរគុណមើលតែមានគំនូររចនាគ្រឿងចាប់ពិសេសអ្វីដែរអត់ថាមិនត្រូវគឺអាចដោះស្រាយប្រាថ្នាគេបាន យេសា លោកចៅរងមិនឃើញរបស់ពិសេសទេរំខានលោកជួមហើយសុំទោស ហើយខ្លួនផងកុំខូចចិត្តខ្លាំងពេក ខ្ញុំដឹងហើយតែខ្ញុំនឹងរើចេញឆាប់នេះទី1ខ្ញុំមិនចង់នឹកឃើញសើអ៊ីទី2ផ្ទះនេះវាចាស់ហើយក៏ក្រិចទៀតជៀសវាងឆ្លងមេរោគខ្ញុំត្រូវរើចេញ មេរោគអី គឺមេរោហាន់តាចៅស៊ីអ៊ីស្លាប់បែបហ្នឹង ខ្ញុំត្រៀមចេញទៅក្រៅរៀបតូបទៅជាមួយគ្នាទៅ យកទ្រង់ចាប់ទៅរៀបតូបហ៎ អានេះជាឧបករណ៍ខ្ញុំរកប្រាក់ចាប់ដោះកំពី តាតៃ ចាំម៉េចនឹកឃើញអី បញ្ជូនគ្រឿងចាក់នោះទៅសាលាបានទី ប្រកាសជាបានចាំម៉េចយកគ្រឿងចាក់នេះមកស្រាវជ្រាវពី3សប្តាហ៍បើតែឃើញអីទេ ខ្ញុំត្រាប់តាមស្ថានភាពការហេតុឲ្យគ្រប់គ្នាមើល យើងអាចបោះស្រាយបានថាហេតុអីឃាតករអាចសម្លាប់មនុស្សទាំងខ្លួនមិននៅ កណ្ដោជាឃាតករ មិនក៏លោកដឹង គឺនាងដាស់តឿនខ្ញុំថាចៅស៊ឺអ៊ីស្លាប់ដោយឆ្លងមេរោគហាន់តាមេរោគនឹងសំខាន់កើតឡើងព្រោះប៉ះពាល់កណ្ដុរដែលផ្ទុកបាក់តេរី ចៅស៊ីព្រោះតែបង្វឹកកណ្ដោឲ្យសម្លាប់មនុស្សជួគេទើបគឺឆ្លងមេរោគហាន់តា ចិត្តវិទូឈ្មោះប៉ៅឡៅធ្លាប់ធ្វើការពិសោធន៍គេតែងប្រវិកណ្ដឹងរាល់មុនពេលឲ្យចំណីឆ្កែកន្លងផុតមួយរយៈទោះមិនទាន់ដល់ពេលឲ្យចំណីឆ្កែឲ្យតែឆ្កែស្ដាប់ឮសំឡេងកណ្ដឹងនិងស្រក់ទឹកមាត់ព្រោះឃ្លានចំណីបែបនេះហៅថាឆ្លុះបញ្ចាំងតាមលក្ខខណ្ឌ ឥឡូវមនុស្សជាច្រើនសិតតែប្រើវិធីបែបហ្នឹងបង្វឹកសัตว์ពេលសត្វស្ដាប់ឮសញ្ញាជាក់លាក់ដូចជាសំឡេងកណ្ដឹងវានឹងបញ្ចេញចលនាជាក់លាក់ពេលបង្វឹកវា ចាប់ដោះកំពីរបស់គ្រូទីនោះហៅថាចាប់ពំកំពីការពិតក៏ប្រើវិធីបង្វឹកដូចគ្នាដែរច្បាស់ណាស់ចៅស៊ឺអ៊ីបានការបំផុសគំនិតពីប៉ាគេប្រើប្រាស់ប្រយោជន៍ឆ្លុះបញ្ចាំងតាមលក្ខខណ្ឌបង្វឹកសត្វទុកដោយតេឡេបញ្ជាមកដំណើរការគ្រឿងចាក់មួយនេះ នៅពេលដែលចូលស៊ីលើបចូលបន្ទប់ដាក់គ្រឿងចាក់នេះគេបានព្យួរកណ្ដឹងខ្យល់នៅកៅអីនៅពេលដែលអ្នកស្លាប់អង្គុយលឺក៏លឺកណ្ដឹងកណ្ដោស្ដាប់លឺស្មានថាមានអីស៊ីក៏លុតទៅលើគ្រឿងចាក់ធ្វើឲ្យគ្រឿងចាក់ដំណើរការ មិនខុសទេលើកមុនលើឥតបន្ទប់ចៅស៊ឺអ៊ីខ្ញុំឃើញគ្រាប់ពូននិងគ្រាប់អង្គមួយចំនួនប្រហែលជាចំណីរបស់កណ្ដុរដែលគេបង្វឹកនោះ
គេដឹងមកចឋានយានដ្ឋានរឿងកក្រិចមានកណ្ដុរក៏មិនគួរឲ្យឆ្ងល់ដែរហេតុនេះគេចាប់កណ្ដុរក្នុងលូមកបង្វឹកព្រោះតែបាទនឹងទើបឆ្លងរោគហន្តាស្លាប់ខ្ញុំគឺអាម៉ាប់ឈៀងអត់មានពេលលើកទូរស័ព្ទទេមានការអីឆាប់និយាយមកអាម៉ាប់ឈៀងមិនទាន់មកវិញទៀតខ្ញុំចង់រកឯងញ៉ាំស៊ុបឆ្នាំងភ្លើងឯងមកវិញតែម្ដងប្រើកណ្ដុរសម្រាប់មនុស្សខ្លួនឯងស្លាប់ព្រោះកណ្ដុរដូចគ្នាលោកសាពេលមុនក្រែងលោកថាកុំគិតរឿងហ្នឹងអាចកំបាំងពេករឿងខ្លះពិតជាមិនអាចមិនជឿវាសនាទេខ្ញុំដឹងអ្នកវិទ្យាសាស្ត្រមិនជឿវាសនានោះទេនិយាយពីគោលជំហររូបសាស្ត្ររឿងអីក៏គួរតែអាចបកស្រាយបានដែរអ្វីដែលហៅថាឱកាសនឹងចៃដន្យការពិតជា probability ហើយ probability អាចគណនាបានរវាងចន្លោះលេខ0ដល់លេខ1មិនថាខ្ពស់ឬទាបឲ្យតែមិនមែន0ច្បាស់ជាទៅមិនរួចរឿងអ្វីក៏អាចកើតឡើងបានដែរដូច្នេះគ្មានវាសនារៀបចំស្អីនោះទេពេលនេះគេមិនមែន0ទេគឺអូម៉ត់អូយ៉ាងម៉េចម៉ត់ថាអូរួចហើយទៅវារបាយការណ៍យេសាទោះយ៉ាងណារឿងក្តីនេះដល់ទីបញ្ចប់ហើយអរគុណណាមិនបាច់ទេខ្វាន់ចេះទេប្រឹងឡើងខ្វាន់ចេះទេប្រឹងឡើងខ្វាន់ចេះទេប្រឹងឡើងទៀងខ្លាយវាលុកលឿន1 2 3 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 1 2 3
ពិតជាល្អណាស់សិស្សទាំងអស់គ្នាញ៉ាំស្រាចិត្តផឹកស្រាចិត្តកុំគួរសមអីដឹងហើយ បងថំត្រូវជួយសំឲ្យខ្ញុំ មកពីឯងធ្វើរឹកក្រន់បើធ្វើអីស្រែកថាបើពួកគេឈ្នះប៉ាវពួកគេញ៉ាំកុំចិត្តចង្អៀតពេកអីបានទេតោះញ៉ាំ ខ្ញុំ ទៅ និយាយលេងតា កុំព្រួយបងឯងនឹងចុះ 30% ឲ្យឯង អរគុណបងថំ មិនអីទេឯងទទួលគេទៅបងទៅធ្វើការសិនហើយ អេប្រូហ្វេស័រខេងសាឡាត់បង្គេនេះនៅនឹងគឺគ្មានទេខ្ញុំឲ្យបងថំធ្វើជាពិសេស ការពិតលើកនេះគុំទៅបាននាងទេអរគុណហើយ អរគុណខ្ញុំម៉ែគួរតែខ្ញុំអរគុណលោកទេការពិតខ្ញុំចេះច្បាប់ញូតនទេប្រហែលអីនោះ ច្បាប់ទី ត្រាច្បាប់ទី 3 លោកចាងវាងរង លោកចាងវាងរង រកខ្ញុំមានការអីហ៎ មកតាមខ្ញុំមកលោកចាងវាងចង់ជួបលោកចូលមក លោកចាងវាង អង្គុយចុះមក តើមានរឿងអី មានសម្បត្តិអនាមិកមួយផ្ញើឲ្យនាយកនិពន្ធ ST ដឹងលោកលើកមុនប្រកាសអត្ថបទពាក់ព័ន្ធនឹងភាគល្អិតថ្មីមានទិន្នន័យមិនពិតប្រាកដសមាជិកស្រាវជ្រាវរបស់ពួកគេធ្លាប់បានសាកល្បងពិសោធន៍តាមអត្ថបទរបស់លោកតែទទួលមិនបានទិន្នន័យដោយតែអ្វីដែលលោកធ្លាប់បានលើកឡើងទាល់តែសោះ មិនក៏អញ្ចឹងមិនអាចទេ ST ខាងទស្សនាវដ្តីវិទ្យាសាស្ត្រអន្តរជាតិមានភាពជឿជាក់ណាស់ពួកគេឆ្លងកាត់ការបញ្ជាក់ថាការពិសោធន៍ដែលពួកគេលើកឡើងមិនអាចបញ្ជាក់ពីវត្តមានភាគល្អិតថ្មី
បើអញ្ចឹងអត្ថបទលោកមិនត្រឹមមិនយកជាការទេពួកគេប្រកាសជាផ្លូវការលោកនឹងខូចគេឈ្មោះភ្លាមសឹងតែបាត់បង់ខាងវិស័យពិសោធន៍ទៀតផងមិនអាចទេមិនអាចទេ Kingsley ខ្ញុំជឿលើអត្តចរិតរបស់លោកប៉ុន្តែធៀបពិតពេលនេះមានរឿងដ៏ធ្ងន់ធ្ងរអាចប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរបស់សាលាទៀតផងលោកត្រូវចាំបាច់ស៊ើបឲ្យដឹងតើមានរឿងអីផ្ដល់ដំណោះស្រាយឲ្យល្អទៅខាងសាលានិងខាង ST ទៀតផងខ្ញុំយល់ហើយសិស្សនៅខាងក្រៅថាចង់ទៅច្រៀងខារ៉ាអូខេមិនដឹងថាគ្រប់គ្នានឹងប្រើភាសាខេនគាត់ដូចជាលែងមានអារម្មណ៍ទៅសប្បាយជាមួយសិស្សហើយហេតុអីអត្ថបទដែលគាត់ប្រកាសចេញផ្សាយលើកមុនត្រូវគេសង្ស័យថាคล้ายៗមិនអាចទេគាត់មិនធ្វើអញ្ចឹងទេពួកយើងជឿគាត់ក៏អត់ប្រយោជន៍ដែរគណៈកម្មការទាំងអស់នោះមិនជឿគាត់បើប្រកាសរឿងនឹងចេញទៅគាត់ច្បាស់ជាចប់មិនខានចាប់របៀបម៉េចវានឹងយ៉ាងម៉េចទេគាត់នឹងខូចគេឈ្មោះគ្មានសាលាណាជួលគាត់ក៏មិនបានការឧបត្ថម្ភទៅស្រាវជ្រាវដែរស្មើនឹងមិនអាចឈរជើងក្នុងវិស័យរូបសាស្ត្រទៀតផងឈប់និយាយទៀតទៅគាត់នៅខាងក្នុងអស់1ម៉ោងហើយណាគិតយ៉ាងម៉េចទៅប្រើភាសាខេនលោកយ៉ាងម៉េចហើយពួកខ្ញុំចោះទៅបានទេកំប្រួយអីគ្មានរឿងណាដែលដោះស្រាយមិនបាននោះទេ Professor King មិនចាំបាច់បារម្ភទេខ្ញុំនឹងចែកនេះច្បាស់ជាជួយលោករកឲ្យឃើញបញ្ហាជួយលុបលាងឲ្យលោកប្រើភាសាខេនលោកយ៉ាងម៉េចហើយហេតុអីឯមើលខ្ញុំហេតុអីក៏ក្បត់ខ្ញុំដកដៃចេញទៅអស់ចាសង្ងំនៅក្នុងអស់ពេល1ម៉ោងក៏នឹកឃើញបញ្ហានៅត្រង់ណាខ្ញុំសូមសរសើរខ្ញុំចង់ឲ្យអាចប្រាប់ខ្ញុំថាមិនពាក់ព័ន្ធនឹងឯង Professor King តើគេបានធ្វើអីក្នុងដំណាក់កាលពិសោធន៍ការប៉ាត់ទង្គិចគេបានប្រើល្បិចក្នុងកុំព្យូទ័រក្នុងចំណោមគ្នាជាច្រើនមានតែឯងទេដែលចេះកម្មវិធីគណនាឯងចង់ឲ្យខ្ញុំយល់ថាទិន្នន័យដែលគិតចេញមកត្រឹមត្រូវមិនខុសធ្វើឲ្យខ្ញុំយល់ថាភាគល្អិតថ្មីពិសោធន៍ជោគជ័យមិនខុសទេខ្ញុំត្រូវចាំលោកផ្ញើអត្ថបទទៅ ST ទើបខ្ញុំផ្ញើទៅបកអាក្រាតលោកមិនក៏លោកធ្វើអញ្ចឹងមានប្រយោជន៍អីចំពោះលោកទេខ្ញុំធ្វើដើម្បីគេល្អទេកុំឲ្យគេយល់ថាខ្លួនឯងស្អីក៏អាចទៅរួចយល់ថាដឹងតែជោគជ័យពួកយើងចេញពីអង់គ្លេសមកហុងកុងធ្វើការជាមួយគ្នាយូរហើយធ្វើចេញលទ្ធផលជាច្រើនហេតុអីខ្ញុំក៏ចង់ដឹងថាហេតុអីដែរហេតុអីខ្ញុំជួយឯងឲ្យល្បីឲ្យឯងបានរង្វាន់ល្អណាស់ពេលនេះឯងបានល្បីខ្ពង់ខ្ពស់តាមធម្មតាឯងសំបីតែមើលក៏មិនមើលខ្ញុំផងមិនគេថាខ្ញុំមិនមើលឯងលើកមុនចាងវាងរងនៅសាលា Cambridge ឲ្យឯងណែនាំមនុស្សម្នាក់ទៅសាលា Princeton ធ្វើជាគ្រូរំលឹកក៏ឯងមិនរំលឹកពីខ្ញុំដែរសុកចិត្តណែនាំឲ្យជន់ទៅហេតុអីក៏ឯងត្រូវជន់ខ្ញុំមិនឲ្យខ្ញុំងើបរួចខ្ញុំមិនឲ្យយោបល់ឯងទៅព្រោះខ្ញុំយល់ថាឯងមិនស័ក្តិសមខ្ញុំយល់ថាឯងចូលចិត្តស្រាវជ្រាវវិទ្យាសាស្ត្រខ្ញុំយល់ថាហុងកុងទើបស័ក្តិសមនឹងឯងពេលនេះឯងនិយាយអីក៏អត់ប្រយោជន៍ដែរខ្ញុំមិនចង់ស្ដាប់ទេដឹងថាធ្វើអញ្ចឹងបំផ្លាញគេនឹងខ្លួនឯងទេខ្ញុំមានឯងក៏មានដែរឯងចាំបាច់ធ្វើអញ្ចឹងធ្វើអីខ្ញុំមានផ្លូវក្រោយហើយខ្ញុំនឹងទៅសៀងហៃស្រុកខ្ញុំវិញធ្វើជា CEO នៅក្រុមហ៊ុនស្រាវជ្រាវពូខ្ញុំបានផ្ញើសម្បត្តិលាឈប់ឲ្យចាងវាងរងហើយយកល្អហើយបារម្ភពីខ្លួនឯងទៅឯងចប់ហើយខឹងខ្ញុំវាយខ្ញុំមកខ្ញុំចង់ឃើញសភាពបរិសម្នាក់វាយគេដោយរបៀបម៉េចប៉ូលីសវាយគេខ្ញុំច្បាស់ជាប្តឹងនាងប្តឹងទៅប៉ូលីសអត់វាយគេទេគ្រាន់តែវាយសត្វរុយគួរឲ្យខ្ពើមមួយក្បាលអ្នកដែលវាយគេគឺខ្ញុំទៅត្រូវយ៉ាងម៉េចត្រូវការខ្ញុំជួយប្តឹងទេអញឆាប់ចេញទៅថ្ងៃក្រោយខ្ញុំមិនចង់ឃើញឯងទៀតទេប្រើភាសាខេនមិនបាច់ខាងមនុស្សចឹងទេពេលនេះដឹងសក់ខ្មៅហើយប្រាប់គណៈកម្មការទៅនោះនឹងលេងអីហើយមែនទេខ្ញុំដឹងហើយរកជាងខ្លាំងខាងកុំព្យូទ័រការកម្មវិធីនោះរួចហើយពិសាម្ដងទៀតបញ្ជាក់ថាមានភាគល្អិតថ្មីនោះគឺអូខេហើយមែនទេតាមែនទេការពិត
ខ្ញុំយល់ដែលខ្ញុំប្រើកាស៊ីយ៉ូមកកាត់លេខខ្ញុំយល់ថាចំនួនលេខគឺត្រូវហើយតែការពិតមានគេប្រើល្បិចក្នុងកាស៊ីយ៉ូធ្វើឲ្យខ្ញុំគិតខុសខ្ញុំពិតជាយល់ហើយយ៉ាងម៉េចតើធ្វើយ៉ាងម៉េចទៅត្រូវទៅលោកប៉ាអ្នកម៉ា Kingsley ខ្ញុំមានរឿងចង់និយាយជាមួយប៉ាម៉ាប៉ាម៉ាដូចជាដឹងហើយហ៎ Kingsley អង្គុយមកចាំនិយាយមើលសាស្ត្រាចារ្យម៉ាក់ឯងទទួលបានដំណឹងប្រាប់ប៉ាម៉ាក់ហើយ ខ្ញុំមានរឿងមួយប្រហែលជាប៉ាម៉ាក់មិនដឹងបញ្ហាទាំងមូលចេញពីស្នាដៃជំនួយការខ្ញុំ ជំនួយការ ហេតុអីគេព្យាបាទឯង មែនហើយ លែងសំខាន់ហើយពេលនេះមានអ្វីអាចធ្វើបាន មុននេះខ្ញុំប្រមាណរួចហើយចង់បញ្ជាក់វត្តមានភាគល្អិតថ្មីទាំងអស់មានវិធីបញ្ជាក់7កាលនោះខ្ញុំធ្វើពីទី1ដល់ទី3ចុងក្រោយក៏ជោគជ័យការពិតខ្ញុំគួរពិនិត្យឡើងវិញពីបេដងខ្ញុំផ្ទះសាពេកហើយព្រោះស្របពេលគ្នាមានអ្នកវិទ្យាសាស្ត្រផ្សេងក៏ស្រាវជ្រាវដូចគ្នាខ្ញុំចង់ប្រកាសផ្សាយមុនគេដូច្នេះក៏ផ្ញើអត្ថបទនេះចេញទៅ Kingsley មិនបន្ទោសខ្លួនឯងទេពេលនេះសំខាន់សរុបមេរៀន ដូច្នេះតមកទៀតខែនេះខ្ញុំនឹងបន្តធ្វើវិធីបញ្ជាក់ទាំង4នោះសង្ឃឹមថាអាចបញ្ជាក់វត្តមានភាគល្អិតថ្មីបាន មួយខែ ខ្ញុំបានតាក់ទងទៅខាងគណៈកម្មការហើយពួកគេទុកពេលឲ្យខ្ញុំមួយខែកែអត្ថបទនោះព្រោះនឹងមានគេប្រកាសការស្រាវជ្រាវស្តៀងគ្នាឆាប់នេះដែរដល់ពេលនោះខ្ញុំនឹងអស់ឱកាសបំភ្លឺ រយៈពេលខ្លីម្លឹងធ្វើយ៉ាងម៉េចទៅ មកវា Kingsley ធ្វើបាន មែនហើយលណៃហ្វៃអ្នកម៉ាក់ខ្ញុំមកវិញហើយ ស្រីមុខស្រួច ចា មានរឿងចង់សួរឯង រឿងអី Professor King ដើម្បីដណ្ដើមធ្វើជាអ្នកល្បីដូច្នេះយកទិន្នន័យคล้ายៗប្រកាសអត្ថបទមែនទេ អេបងលឺមកពីណា និស្សិតពេញសាលាសុទ្ធតែនិយាយអញ្ចឹង មិនមែនទេដឹងហួចចិត្តពេកហើយពួកនិស្សិតទាំងនោះមិនបានចាត់ខុសត្រូវដែលផ្សព្វផ្សាយជ្រុលពេកហើយ អញ្ចឹងមិនពិតទេមែនទេ ច្បាស់ជាមិនពិតហើយអេបងធំស្អែកបងទៅហាងជួយផ្សព្វផ្សាយថា Professor ឃើញអត់ដឹងអីទេគឺត្រូវគេព្យាបាទនឹងណា អើយបងនៅលោកប្រូជាមិត្តល្អដឹងថាគេមិនមែនជាមនុស្សចឹងទេមិនអាចនោះទេណា មែនហើយគេបានជួយស្រីមុតស្រួចបំបែកក្តីច្រើនណាស់បញ្ជាក់ថាគេមានសមត្ថភាពអ្នកមានចំណេះពិតចាំបាច់ខ្លែងបន្លំធ្វើអី យើងក៏ជឿលើគេដែរ ហើយតែពួកយើងជឿក៏អត់ប្រយោជន៍ដែរត្រូវឲ្យសមាជិកទស្សនាវដ្តីវិទ្យាសាស្ត្រអន្តរជាតិនោះជឿទៅបានពួកគេឲ្យពេលតែមួយខែកែអត្ថបទ បាននិយាយទៅមួយខែដល់ឋានព្រះច័ន្ទ ថាបើមិនចេះគឺមិនចេះមែន Professor ឃើញថានៅមានវិធី4ត្រូវបញ្ជាក់តគ្នាទោះមិនគេមិនសម្រាប់ធ្វើបានតែ2ទេ អញ្ចឹងមិនអាសាបងថៃទេ ហើយថាមិនបានអាចជោគជ័យ មិនជោគជ័យមិនវិញ មិនជោគជ័យនឹងខូចកេរ្តិ៍ឈ្មោះនិងបាត់ពីវិស័យរូបសាស្ត្រ អញ្ចឹងមិនអាសាបងទេអី ក្មេងម្លឹងកំសត់មែន មែនហើយ សមានមកដល់អត្ថបទមួយសោះធ្វើឲ្យរឿងធ្ងន់អស់ម្លឹង 記憶不停重疊過 ដឹងថាលោកស្មុកមិនហេរំខានទេគ្រាន់តែចង់ប្រាប់លោកថា support លោក 相發太亂幻覺太多 support គឺ support អង់គ្លេសលោកពូកែតែភាសាភពអង្គារមកដល់ខ្ញុំទេនិយាយរួមគាំទ្រលោក អរគុណដែលលើកទឹកចិត្ត 直到開始找不到我，直到終於不想找我。 ដល់ស្មារតី អរគុណ យ៉ាងម៉េចកាហ្វេប្រេស៊ីលគ្រាន់បើមិត្តចាស់ជួយអីឯងមិនបានតែបានទៅជួយលើកទឹកចិត្តច្បាស់ជាអត់បញ្ហាឃើញឯងច្បាស់ជាអាចធ្វើបាន អរគុណកាហ្វេនេះឆ្ងាញ់ណាស់ខ្ញុំខ្លាចរងទុកមិនដល់មួយខែទី កំព្រួយអីខែនេះខ្ញុំនឹងដើររកកាហ្វេល្បីជាងគេនៅជារួមអាចផឹកកាហ្វេអស់ត្រូវប្រាប់ខ្ញុំទោះបីជាកាហ្វេលីអាចឆ្មាក៏ចូលមកភ្លាមដែរ កំពុងចាប់ចោលក៏មកដែរ បន្តទៀតពីសប្តាហ៍ សម្រាប់ទៀតហើយហ៎នេះកូនមកវិញហើយហ៎ នៅជារួមឯងដាក់ចិត្តធ្វើរឿងឯងខ្ញុំដាក់ចិត្តកំដរនីកូលហើយខ្ញុំនិយាយហើយខ្ញុំប្រញាប់ទៅពលាន អ
អាឡូជន់ហោះឆាប់មកដល់ហ៎នឹងនៅពេទ្យហ៎ ព្រមតាមប្រចាំខាងណា នីកូលយ៉ាងម៉េចហើយ នៅក្នុងយន្តហោះក្អួតផងរៀបផងក្រុមការងារប្រាប់ខាងអន្តរប្រវេសន៍ដូច្នេះមកដល់ភ្លាមក៏បញ្ជូនខ្ញុំមកពេទ្យ ហើយគ្រូពេទ្យថាម៉េច សង្ស័យដំបងរលាកថ្លើមប្រភេទ B មិនក៏អញ្ចឹង តាមពិតពី3ថ្ងៃមុនខ្ញុំដូចជាមិនស្រួលខ្លួនទេមានអារម្មណ៍ហន់ខ្ញុំចង់មកហុងកុងទៅពិនិត្យសុខភាពពេលនេះចំណេញហើយ គ្រាន់តែសង្ស័យលទ្ធផលមិនទាន់ចេញមកទេប្រហែលជាមិនអី សង្ឃឹមអញ្ចឹងចុះថ្ងៃនេះថ្ងៃសុក្រលទ្ធផលត្រូវចាំដល់ថ្ងៃច័ន្ទទៅបាន មិនអីទេលេបថ្នាំទៅបានធូរខ្លះទេ លោករត់ទៅរត់មកគួរតែហត់ជាងខ្ញុំលោកទៅគេងចុះ នាងជាអ្នកជំងឺខ្ញុំគួរតែមើលថែនាងខ្ញុំចាប់ភ្លេងឲ្យនាងស្ដាប់ក្រែងលោកបានធូរស្រាលធូរក្របនេះគឺមានក្លិនកានជីនិងក្លិនម្លិះមានគុណប្រយោជន៍ប្រឆាំងនឹងរលាកស្រួលខ្លួននិងធូរស្រាល អរគុណធូរស្រាលណាស់ ខ្ញុំអាចមកសាយនាង កុំអីថ្លើមប្រភេទ B អាចឆ្លងទៅលោកខ្ញុំមិនចង់ចម្លងឲ្យលោកទេ សុំទោសទៀនក្របនឹងតន្ត្រីធ្វើឲ្យខ្ញុំឈ្លុះវងវិញខ្ញុំមិនរំខាននាងសម្រាប់ទេសុំទោសពូណាសុំទោសមកគូដដែរ 直到開始想喜歡我，直到終於不喜歡我，直到碰上一個，到邊一個最不想躲不過，直到開始找不到我，直到終於不想找我，直到你擦身過，才認得我，彼此也才知